ស្វាគមន៍អនឡាញនៅនាងមកកាន់ឆានែល YouTube Emma Thithi នៅពេលនេះខ្ញុំសូមជូននៅព័ត៌មានសិល្បៈដែលតាក់ទងទៅនឹងតារាស្រីល្បីមួយដួងគឺអ្នកនាងសុគន្ធនីសាសុគន្ធនីសាមានកម្រងមួយក្រោយរៀបការតែត្រូវបរាជ័យទៅវិញតើជាកម្រងអ្វីទៅតារាចម្រៀងដ៏សុគន្ធស្រគំអ្នកនាងសុគន្ធនីសាកន្លងមកគឺជួបរឿងបរាជ័យមួយក្រោយពេលដែលនាងរៀបការរួច តែធ្វើឲ្យគ្រប់គ្នានៅមានមន្ទិលសង្ស័យថាជារឿងអ្វីបន្ទាប់ពីការបង្ហើបបែបនេះហើយប្រមាណជ្រើសរើសពេលជាង3ឆ្នាំមកនេះសុគន្ធនីសាមិនទាន់មានកូននៅឡើយនោះទេនីសានៅតែសកម្មនៅក្នុងអាជីពសិល្បៈរបស់នាងមិត្តសិល្បៈដែលបានចារៀបការមុននឹងក្រោយនឹងអំឡុងពេលជាមួយគ្នាមួយចំនួនគឺមានកូនរួចទៅហើយដូចជាអក្សរគុណកញ្ញានិងស៊ូហ្វីសាជាដើម នៅឡើយតែតារាចម្រៀងសំនៀងផ្អែមស្រទន់សុគន្ធនីសាគឺមិនទាន់មានចាស់ដំណឹងល្អនឹងគេនោះទេខណៈពេលដែលវ័យកាន់តែច្រើនបន្តិចទៅហើយទោះជាយ៉ាងណាក្តីនាពេលថ្មីៗកន្លងមកនីសាបង្ហើពីកម្រងមានកូនរបស់នាងចាត់ទុកជាលើកដំបូងហើយដែលម្ចាស់បាត់បើស្រឡាញ់ម្តេចទុកអូនចោលរុកនេះបង្ហើពីការចង់បានកូនចាប់តាំងពីនាងរៀបការមក តារាចម្រៀងរូបនេះបាននិយាយថានាងអាចនឹងយកកូននៅអំឡុងឆ្នាំ2021ដែលជិតឈានមកដល់នេះវាជាបំណងនាងនិងស្វាមីគួរបញ្ជាក់ផងដែរថាកន្លងមកនាងសុគន្ធនីសានិងស្វាមីបានស្រុះស្រួលគ្នាពីផែនការយកកូននៅក្នុងពេលណាមួយនាងថាបើកន្លងមកនាងមានបំណងចង់ចេញទៅរស់នៅអាមេរិកនិងបង្កើតកូននៅទីនោះតែម្ដងដើម្បីបានសេចក្តី យ៉ាងណាក្តីក្រោយគម្រងមួយនេះបរាជ័យនាងក៏បានសម្រេចចិត្តថានឹងយកកូននៅបំណែកឆ្នាំថ្មីនេះនាងសុគន្ធនីសាបញ្ជាក់ថាការសម្រេចយកកូននៅឆ្នាំថ្មីនេះគឺជាបំណងរបស់ចាស់ទុំទាំងសងខាងផងដែរដោយសារពួកគាត់គិតថានាងនិងស្វាមីមានអាយុកាន់តែច្រើនទៅហើយ ចាប់តាំងពីចូលរោងការមកសុគន្ធនីសាមិនបានបោះបង់អាជីពសិល្បៈរបស់នាងចោលឡើយពោលគឺនាងនៅតែបង្ហាញមុខជាបន្តបន្ទាប់នៅលើឆាកប្រគំតន្ត្រីដោយសារតែនាងបានការអនុញ្ញាតពីស្វាមីហើយបើទោះបីជាមមាញឹកនឹងការងារសិល្បៈក៏ពិតមែនប៉ុន្តែសុគន្ធនីសាឆ្លៀតពេលសាងភាពកក់ក្តៅសម្រាប់គ្រួសាររបស់នាងផងដែរ ប្រសិនបើគម្រោងយកកូនរបស់សុគន្ធនីសាបានសម្រេចមិននោះអ្នកគ្រប់គ្រងចាំមើលថាតើនាងនឹងនៅតែបន្តអាជីពសិល្បៈរបស់នាងឬក៏យ៉ាងណាមួយវិញទៀតអ្វីដែលកាន់តែធ្វើឲ្យគ្រប់គ្នាចាប់អារម្មណ៍ទោះបីជាសុគន្ធនីសាមានវ័យកាន់តែជ្រេបន្តិចទៅហើយក៏ពិតមែនប៉ុន្តែបើយើងក្រឡេកមកមើលរូបសម្រស់របស់តារាស្រីរូបនេះវិញគឺមិនចេះចាស់ទៅណាសោះនៅតែរក្សាបាននូវភាពស្រស់ស្អាតក្មេងវ័យគួរឲ្យស្រឡាញ់និងបានជាប់រហាសនា
tại trầm bên nè cha sum ở con chụp cả tầm đàn tổ sinh ra bảo an lộc nè chụp khnhi chụp mồi nụ nè khnhi âm nụ video cái tiệt cha sum ở con sum chụp đẹp liền.